សូមនិយាយថាទេចំពោះគ្រឿងញៀនគ្រប់ប្រភេទសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និយាយភាសាចិនរាល់ថ្ងៃ每天说汉语 Speak Chinese every day ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅក្នុងការសិក្សាភាសាចិនតាមរយៈ Channel Angkor Chinese School ថ្ងៃនេះយើងនឹងបន្តសិក្សានៅប្រយោគចំនួន4ទៀតបូករួមនឹងការសិក្សាពាក្យផងដែរនិយាយភាសាចិនរាល់ថ្ងៃភាសាចិននិយាយថា每天说汉语每天说汉语每天说汉语និយាយភាសាចិនរាល់ថ្ងៃ Speak Chinese every day មុននឹងចាប់ផ្ដើមសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ Like Share និង Subscribe នៅ Channel របស់ខ្ញុំផងណាសូមអរគុណទុកជាមុននៅពេលនេះយើងចាប់ផ្ដើម开始再来一个再来一个មានន័យថាមួយទៀត Have another one 你做完了吗你做完了吗តើអ្នកធ្វើរួចហើយឬនៅ Have you finished 他没空他没空មានន័យថាគាត់គ្មានពេលទេ He doesn't have time 他现在已经在路上了他现在已经在路上了មានន័យថាឥឡូវគាត់កំពុងនៅតាមផ្លូវ He is on his way now ជាបន្តទៅទៀតនេះយើងមកសិក្សាអំពីពាក្យដែលមាននៅក្នុងប្រយោគខាងលើវិញម្ដងពាក្យឬក៏វិញ្ញាសាភាសាចិនអានថា词汇词汇ពាក្យឬក៏វិញ្ញាសា vocabulary ចាយចាយមានន័យថាម្ដងទៀតឬក៏ទៀត again or once again 来来មានន័យថាមក to come 一个一个មានន័យថាមួយ one 做完做完មានន័យថាធ្វើរួច to finish or to complete the task 做做មានន័យថាធ្វើ to do one one មានន័យថាអស់ចប់ឬក៏រួចរាល់ to finish to complete or to be over 没空没空មានន័យថាគ្មានពេល to have no time or to has no time 现在现在មានន័យថាឥឡូវ now 已经已经មានន័យថាបានមានន័យថាបានហ្នឹងគឺបានធ្វើអ្វីមួយអញ្ចឹងទៅណាបងប្អូន already 在路上在路上在路上មានន័យថានៅលើផ្លូវ on the way សូមថ្លែងអំណរគុណសម្រាប់ការយកចិត្តទុកដាក់របស់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាលើក្រោយជាមួយវគ្គនិយាយភាសាចិនរាល់ថ្ងៃជាចុងក្រោយសូមកុំភ្លេចជួយ Like Share និង Subscribe នៅ Channel របស់ខ្ញុំផងណាដើម្បីទទួលបាននូវមេរៀនថ្មីៗនិងចំណេះដឹងផ្សេងៗសូមអរគុណកុំភ្លេចចុចសញ្ញាកណ្ដឹងផងពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចធ្វើការទំនាក់ទំនងមកកាន់លោកខ្ញុំបាទផ្ទាល់តាមរយៈបណ្ដាញសង្គមខាងក្រោមដើម្បីទទួលបាននូវមេរៀនឬឯកសារនានាដែលពុកម៉ែបងប្អូនត្រូវការជាចុងក្រោយសូមអរគុណម្ដងទៀតសូមជម្រាបលា